បាទបងប្អូនដល់ខែឲ្យដល់យើងព្រោះស្រូវទៀតហើយនេះបាទមិនអើយព្រោះស្រូវហ่ะនេះ ព្រោះ បាវ ស្រូវ ដល់តំខែនេះឡើយព្រោះហ่ะ ព្រោះហើយ អូតំខែ4ឡើយព្រោះហ่ะ ព្រោះឲ្យគោ អូនេះព្រោះព្រោះយកស្មៅគោហ่ะ ចា អាបើព្រោះស្មៅគោមិនព្រោះស្មៅហ្មងទៅ អត់ទេព្រោះស្មៅមិនកាត់មានស្មៅណាព្រោះយើងតដាំ អូ ហ្នឹងហើយ អាអាអាហើយបើព្រោះស្រូវយើងធ្វើមិនបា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 នស្មៅខ្ញុំឆ្ងល់ទៀតណា វាដោះមួយស្មាក់មួយស្រូវហ្នឹង អូ ជួដីឲ្យម៉ត់ហើយវាដោះមួយស្រូវហើយ អូចុះឥឡូវហ្នឹងមិនរស់បរើព្រោះបរើ ហ្នឹងហើយ អូ ព្រោះហើយអាជុំវិញនោះនៅប្រហែលនេះហ្នឹង អូអេប្រើតែកូនកំមុំឲ្យរស់ដីរហូតមកនេះ ហើយចាប់បើមានកូនកំមុំទៅប្រើណាគេឡូវហ្នឹងនេះប្រើតែផ្លោក នេះ ឯង ស្រូវមែនណាបងប្អូនអាកុហកនេះស្រូវមែននេះនេះនេះស្រូវមែននេះ ព្រោះស្រូវ បាទព្រោះស្រូវយកស្មៅគោបងប្អូនដល់ពេលដល់ខែដោះស្មៅគាត់អឺច្រូតស្មៅហ្នឹងឲ្យគោអញ្ចឹងហ่ะ ហ្នឹងហើយ ច្រូតស្មៅលាយមួយស្រូវ ចាយកស្រូវខ្លះហើយស្មៅខ្លះ អូដល់អញ្ចឹងនោះវាបានពីរបែបណោះ ចា អូយបងប្អូនហើយបច្ចេកទេសយាយចាក់យ៉ាមិនធម្មតាទេបងប្អូនបាទគាត់អឺព្រោះស្រូវអញ្ចឹងហើយដល់ពេលដោះស្មៅគាត់កាត់ទាំងស្មៅកាត់ទាំងស្រូវឲ្យគោស៊ី ហ្នឹងហើយកាត់ឲ្យគោ បាទបើគោគាត់ច្រើនបងប្អូនដល់ពេលខែរវល់ទៅគាត់មួយស្រែនេះធំដែរបងប្អូននេះ ចាបើយើងចាំ បាទ គោចេះយើងចេះឆ្នៃឯណា បាទមួយស្រែនេះបើគិតជាអាវិញវាចូល 20A ជាងណា ហ្នឹងអានេះ 20A ជាង បាទហើយត្រូវមកគោបា3 4អីហ្នឹងស៊ីចោះកាត់1ម៉ែត្រមួយបាវ1ម៉ែត្រមួយបាវបងប្អូន និយាយថាធ្លាប់ធ្វើរាល់ឆ្នាំហើយត្រូវធ្វើ អូរាល់ឆ្នាំមកធ្វើតែអញ្ចឹង ចា ណា ហ្នឹងហើយបានគោស៊ីអញ្ចឹងបើ អូ គេជួអស់យើងមានអីឲ្យគោស៊ី អញ្ចឹងហ่ะ ហ្នឹងហើយដល់ពេលនេះយើងស្រែយើងកាត់ឲ្យគោទៅ អូដល់ពេលបើអញ្ចឹងចំណេញមួយយ៉ាងដែរអញ្ចឹងណោះ ហ្នឹងហើយ បើចាំទិញស្មៅគេអស់លុយបងប្អូន ហើយមួយស្រែហ្នឹងកាត់រួចគោពីរបីនឹមហ៎ អូ ហ្នឹងហើយ អឺហ្នឹងហើយបងប្អូនយើងមកចង់ធ្វើតាមបាទអ្នកធ្វើហើយក៏ធ្វើតែបើអ្នកមិនទាន់ធ្វើធ្វើតាមចាក់យ៉ាទៅ ហ្នឹងហើយអ្នកធ្វើឲ្យធ្វើប៉ុន្តែបើថាអត់ទាន់ធ្វើធ្វើតាមចាក់យ៉ា បាទ អត់ចេះខ្វះម៉ៅគោទេ បាទធ្លាក់ភ្លៀងមកអញ្ចឹងជួមុតហើយបងប្អូន ហ្នឹងហើយ បាទបើបងប្អូនមានអត្រាជួត្រាក់ទៅតែបើបងប្អូនមានកយន្តជួដូចគាត់ចេះទៅបាទ ខ្ញុំ អត់ចេះ ឃើញ ខ្វះ ជួនេះទៅ ហ្នឹងហើយអត់ចេះខ្វះរឿងអដែងឆ្មៅគោបងប្អូនគាត់ធ្វើចឹងរហូតបាទឥឡូវតែនិយាយគាត់ភ្លេចព្រោះហើយបងប្អូនហើយនោះអ្នកជំនាញខាងភ្ជួរខាងរស់បងប្អូនបាទ បាត់តបងកិនគេលតបងអេ នាំកូន ចូល កំមុំធ្វើធ្វើចឹងរហូតហើយបងប្អូននេះអ្នកឯកទេសបាទអ្នកឯកទេសគោយុទ្ធហើយបងប្អូននេះ និយាយរួមកកូនខ្ញុំមកកូនខ្ញុំអត់ដែរបានចំណុកគេទេ បាទអូធ្វើចឹងក៏វាល្អម្យ៉ាងដែរគ្នាហាត់ពុតទៅហើយទៅ អាចត្រង់ហ៎កូន បាទនេះបងប្អូនជួហើយគឺគាត់រស់ចឹងហ៎បងប្អូននេះ ដល់ទៀតហើយបងប្អូននេះអាសំណប់ចិត្តគាត់ទេបងប្អូនចង់ទឹមគោគោចង់គោយន្តគោយន្តហ្នឹងហើយបាទ ចង់អាធាក់ធាក់អោ ចង់ធាក់ធាក់អោបាទធាក់គេណា អត់មានធាក់ខ្លួនឯងមានជួលគេ គេបងប្អូនអត់មានធាក់ខ្លួនឯងទេ បាទឥឡូវមានតែប៉ុណ្្នឹងឯងបងប្អូនអើយគាត់ធ្វើការទៀតចុះបាទបងប្អូនបាទបាយបាយ។